លិននៅឯណារៀមប្រាថ្នាថានឹងបានស្រង់ខ្លួនស្រង់ស្រីអាសូខ្លួនមិនគូលៀនខ្លួនឯទៀតណាមិនដូចស្រីខ្លួនអើយខ្លួនមិនមានពីបីរៀមម្ល័យខ្សែឯណាព្រោះចង់បានប្រាណសូដាជ្រុំមកធ្លាប់ឆ្លក់នឹងផ្លធ្លាប់ផើគេគ្មានសល់កន្លែងណាខ្លួនអើយអើយខ្លួនឲ្យបងខ្លោចផ្សាតើថ្ងៃណារៀមនឹងបានស្រង់ខ្លួនម្ដងទីសាក់សោកខ្ចីមកត្រលន់ទុនអើយទុនអើយគ្មានកុក្រៀតតើថ្ងៃណាបានជួបទីរូបអូនឃ្លៀតឃ្លៀតចោលបងគ្មានអាណិតបងសោះទុនអើយទុនណាគ្មានកុក្រៀត